ខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំចំពោះគុណព្រះតនត្រ័យជាទីសក្ការៈសូមនមស្ការថ្វាយបង្គំចំពោះព្រះករុណាគុណម្ចាស់ក្រព្រះអង្គនិងជំរាបសួរចំពោះមិត្តអ្នកសិក្សាភាសាបាលីទាំងអស់នៅវេលានេះយើងចូលទៅសិក្សានៅវិធីប្រែថ្មីមួយទៀតគឺវិធីប្រែទី6ណាគឺនេះជាវិធីប្រែកោលអត្ថកថាវិធីប្រែកោលអត្ថកថានេះមានការលំបាកសម្រាប់សមណសិស្សដោយហេតុថាការសិក្សាទៅលើគោលប្រែអត្ថកថានីមួយៗនោះវាមានការលំបាកទាំងការយល់លំបាកទាំងការច្រឡំសេចក្តីនិងលំបាកទាំងការសង្កេតហេតុដូច្នេះហើយបានជាខ្ញុំកណាខ្ញុំបាទនឹងធ្វើការអធិប្បាយក៏ដូចជាពន្យល់ទៅតាមចំណេះក៏ដូចជាក្បួនរបស់អ្នកប្រាជ្ញដែលលោកបានចងក្រងមកហើយការសិក្សានៅវិធីប្រែកោលអត្ថកថានេះទៀតសោះគឺវាមានអត្ថប្រយោជន៍ច្រើនត្បិតថាក្នុងទីនេះលោកកំណត់នៅក្នុងការប្រែធម្មបទជាជំហានដំបូងក៏ពិតមែនក៏ប៉ុន្តែដោយសង្កេតជាទូទៅឃើញថាមិនមែនសម្រាប់តែគម្ពីរធម្មបទតែប៉ុណ្្នឹងទេទោះបីជាប្រែគម្ពីរមង្គលសូត្រវិសុទ្ធិមគ្គឬក៏គម្ពីរដីកាផ្សេងផ្សេងទៀតហ្នឹងក៏ឃើញមានការប្រែដោយយកតាមគំរូឬក៏លំអានរបស់អ្នកប្រាជ្ញយើងនេះជាគោលដែរណាអញ្ចឹងការសិក្សានៅវិធីប្រែកោលអត្ថកថានេះខ្ញុំគណៈខ្ញុំបាននឹងព្យាយាមពន្យល់ហើយនឹងបន្ថែមនៅសេចក្តីខ្លះខ្លះដែលខ្ញុំគណៈខ្ញុំបាននឹងបានសិក្សាសាលជ្រាវក៏ដូចជាបានសង្កេតឃើញកន្លងមកហើយដូច្នេះសូមប្រកាសគុណម្ចាស់ជាសមណសិស្សក៏បីសង្កេតនៅវិធីប្រែកោលអត្ថកថានេះដោយតទៅណាអញ្ចឹងវិធីប្រែកោលអត្ថកថាចែកចេញជា4ពួកធំធំគឺកោលប្រែពួកទី1នឹងមាន6របៀបកោលប្រែពួកទី2នឹងមាន3របៀបកោលប្រែពួកទី3មាន1របៀបនិងកោលប្រែពួកទី4នឹងមាន2របៀបហើយកោលប្រែពួកទី4នេះដែលមាន2របៀបនឹងមានចែកតទៅទៀតដែលយើងនឹងនិយាយនៅពេលក្រោយនៅពេលដែលសិក្សាដល់ដូច្នេះវិធីប្រែកោលអត្ថកថាដែលលោកចែកជា4ពួកនេះគឺសម្រាប់ឲ្យអ្នកសិក្សានឹងយល់ទៅតាមចំណាត់ថ្នាក់នីមួយៗកុំឲ្យមានការច្រឡំគ្នាណាហើយក៏ដើម្បីឲ្យងាយក្នុងការសិក្សានិងកំណត់ចំណាំផងដែរមុននឹងសិក្សានៅកូលប្រែទាំង4នេះយើងត្រូវដឹងនៅបត់កែហើយនឹងបត់តាំងនឹងសិនណាអញ្ចឹងតើអ្វីទៅជាបត់កែហើយអ្វីទៅជាបត់តាំងក្នុងទីនេះដែលខ្ញុំគណៈខ្ញុំបាទលើកវាមកពន្យល់ជាដំបូងដោយហេតុថានៅពេលណាដែលយើងចាប់ផ្ដើមសង្កេតក៏ដូចជាចាប់ផ្ដើមរៀនវិធីប្រែកោលអត្ថកថានីមួយៗហ្នឹងគឺលោកតែងនិយាយដល់បទកែនិងបទតាំងនេះនៅក្នុងនឹងតែម្ដងហើយដូច្នេះយើងត្រូវស្គាល់ថាអ្វីទៅជាបទកែនិងអ្វីទៅជាបទតាំងអញ្ចឹងនិយាយសង្កេតទេបទកែបានដល់បទអត្ថកថាគឺជាបទអត្ថកថាឬបទអធិប្បាយរង្គាយសេចក្តីណាមួយណាអញ្ចឹងនិយាយចំទៅគឺបទកែនេះបានដល់បទអត្ថកថាចំណែកបទតាំងណាបទតាំងបានដល់បទពុទ្ធវចនៈដែលលោកលើកចេញពីគាថាឬយកចេញពីព្រះពុទ្ធដីកាត្រង់ទីណាមួយណានិយាយជារួមទៅគឺបទតាំងនេះបានដល់បទពុទ្ធវចនៈនឹងឯងជាគាថាឬក៏ជាព្រះពុទ្ធដីកាត្រង់ចំណុចឯណានេះមួយដែលលោកលើកយកមកតាំងហើយលោករៀងដោយអតិស័ព្ទអញ្ចឹងទៅឯចំណែកបទកែនេះគឺជាបទអត្ថកថាសម្រាប់អធិប្បាយសេចក្តីរង្គីសេចក្តីណាដូច្នេះហើយក្នុងទីនេះបទកែជាបទពង្រីកពីគ្រោះអធិប្បាយពន្យល់ទៅលើបទតាំងណាចឹងរវាងបទកែនិងបទតាំងនេះខុសគ្នាបែបហ្នឹងណាបទកែបានដល់បទអត្ថកថាឲ្យតែបទអធិប្បាយសេចក្តីណាក៏ដោយគឺជាបទកែទាំងអស់ឯបទតាំងនេះបានដល់បទពុទ្ធវចនៈឬក៏ពុទ្ធដីកាចំណុចណាមួយដែលលោកលើកយកមកតាំងអញ្ចឹងសូមយល់រវាងបទកាយនិងបទតាំងនឹងដូច្នេះចុះណាអញ្ចឹងយើងចូលទៅសិក្សាគោលប្រែពួកទី1ណាហើយគោលប្រែពួកទី1នេះមានគោលប្រែហ្នឹង6របៀបអញ្ចឹងលោកថា
បែបសម្រាប់ប្រកបប្រៃជាមួយនឹងអតិសាស្ត្រដែលតាំងនៅក្នុងទីបំផុតនៃបទកាយនិងបទតាំងអញ្ចឹងត្រង់ចំណុចនេះខ្ញុំគណៈខ្ញុំបាទសូមឲ្យសមណៈសិស្សក៏ដូចជាអ្នកសិក្សាកុលប្រាថកថាទាំងអស់ហ្នឹងកំណត់ចំណាំនៅចំណុចនេះឲ្យច្បាស់មែនទែនណាកាលណាប្រកាសណាកុំចាស់រៀននៅវិធីប្រែកូលអត្ថកថានេះដល់កូលប្រែពួកទី1នេះនៅខាងក្រោមនឹងគឺមានសេចក្តីដែលលោកសរសេររបៀបនេះហើយណាកាលណាយើងបើកវិធីប្រែបន្លៃទៅគឺឃើញហើយដូច្នេះត្រូវចាំណាចាំនៅចំណុចនេះឲ្យច្បាស់មែនទែនហើយចំណុចផ្សេងទៀតគឺយើងចាប់ដើមសង្កេតទៅតាមដំណើរនឹងទៅដើម្បីឲ្យចាប់ទម្រង់ក៏ដូចជាចាប់ចំណុចរួមកូលប្រែពួកទី1នេះកូលប្រែពួកទី1នេះតោងកំណត់ចំណាំកូលសង្ខេបទាំង6ថាអាចសេចក្តីសេចក្តីអត្ថាធិប្បាយអត្ថបាយហើយនិងបទនេះចំណុចដែលយើងចាំដោយត្រុសត្រុសទៅឲ្យដឹងថា 6 ចំណុចហ្នឹងគឺមានប្រែចេញថាអាចមានប្រែចេញថាសេចក្តីប្រែចេញថាសេចក្តីប្រែចេញថាអត្ថាធិប្បាយប្រែចេញថាអត្ថបាយហើយនិងប្រែចេញថាបទរឿងថាតើការប្រែចេញថាអាចមានកំណត់ចំណាំដោយម្តេចប្រែចេញថាសេចក្តីមានការកំណត់ចំណាំដោយម្តេចជាដើមនោះអានោះយើងនឹងសិក្សានៅចំណុចនោះតទៅទៀតណាអញ្ចឹងកូលដែលកំណត់ចំណាំសង្ខេបគឺកំណត់ចំណាំទៅតាមនឹងទៅណាគឺអាចសេចក្តីអត្ថាធិប្បាយអត្ថបាយហើយនិងបទដូច្នេះយើងក៏លើកមើលរបៀបប្រែទាំង 6 នៃកូលប្រែពួកទី1នេះមានដំណើរនិងលក្ខខណ្ឌ ផ្សេងគ្នាដូចតទៅនេះអញ្ចឹងចំណុចកនៃរបៀបប្រែទាំង 6 ហ្នឹងចំណុចកនេះគឺអត្ថោដែលប្រែថាអត្ថណាលោកធ្វើជាគ្រឿងចំណាំថាអត្ថោអិតិបតិស្សៈឬបតិនាងអិតិអញ្ចឹងនេះជាក្បួនច្បាប់របស់អ្នកប្រាជ្ញយើងហើយកំណត់យកតាមនឹងទៅចំណែកឯនេះជាសេចក្តីដែលខ្ញុំគណៈខ្ញុំបាទបានសង្កេតឃើញជាក់ស្ដែងបន្ថែមមកទៀតទេ គឺអត្ថោអិតិតថាបតេសោបតេសៈឬបតេនាងអិតិអញ្ចឹងសេចក្តីទាំងអម្បាលនេះគឺដូចគ្នានឹងអ្វីដែលលោកអ្នកប្រាជ្ញលោករៀងមកទេគ្រាន់តែថាខ្ញុំគណៈខ្ញុំបាទនឹងបន្ថែមវាមកឲ្យពេញទៅតាមលក្ខខណ្ឌប៉ុណ្ណឹងចំណែកឯត្រង់តថាបតេសោនេះ ត្រង់តថាបតេសោនេះគឺនៅក្នុងវងក្រចកដូច្នេះជួនកាលទៅក៏វាមានទៅជួនកាលទៅក៏វាមិនមានទេតែប្រសិនបើមានពាក្យថាតថៈនៅខាងដើមដូច្នេះនៅពេលដែលប្រែអត្ថោហើយនេះហើយនឹងថាអតិសាផហើយត្រូវថាតថៈនឹងត្រូវថាតថៈបតេសោជាមុនសិនណា មុនមកថាបតេសៈឬក៏បតេនាងអញ្ចឹងទៅណាហើយអតិសាផនេះគឺជាអតិដែលជាប់នឹងបតាំង ហើយដូច្នេះបានជាតថាបតេសោដែលខ្ញុំដាក់នៅក្នុងវងក្រចកនេះពីព្រោះជួនកាលទៅវាមានហើយជួនកាលទៅក៏អត់មានទេប្រសិនបើមានគឺយើងត្រូវថាមុនបតេសៈសិនណាតែប្រសិនបើមិនមានទេគឺយើងថាបតេសៈនឹងតែម្ដងទៅឬក៏បតេនាងអញ្ចឹងទៅណាអញ្ចឹងយើងតោងកំណត់ចំណាំថា អត្ថោនេះគឺជាការតាំងអត្ថហើយអតិកាលនេះគឺជាអតិដែលរៀងសេចក្តីអត្ថកថាចំណែកបតិស្សៈនេះជាបទដែលយើងថែមចូលមកឬក៏បតិនាងអញ្ចឹងទៅឯចំណែកអតិកាលនេះមួយទៀតហ្នឹងគឺជាអតិស័ព្ទដែលនៅជាប់ជាមួយនឹងបទតាំងឥឡូវខ្ញុំគណៈខ្ញុំបាទនឹងនាំទៅមើលឧទាហរណ៍ជាក់ស្ដែងណាអញ្ចឹងយើងមើលកន្លែងនេះណា អត្ថោនេះនៅកន្លែងនឹងហើយអតិដែលបន្ទាប់ពីអត្ថោដែលយើងប្រែហ្នឹងគឺអតិហ្នឹងនៅកន្លែងនេះណាដែលវារៀងអីគឺវារៀងតួអត្ថកថាខ្លួនឯងនេះណាធម្មតាយើងប្រែអត្ថោហើយវាមានអតិនេះត្រូវមានអតិនៅកន្លែងនឹងអញ្ចឹងកន្លែងហ្នឹងជាអតិដែលរៀងមកលើតួអត្ថកថាហើយចំណែកមានក្នុងទីនេះមានតថាបើមានតថាយើងថាបតេសោបញ្ចូលមកទៀតមកណា ដោយដូចខ្ញុំគណៈខ្ញុំបាទបានចងក្រោះនេះតថាដែលវាមាននេះបើវាមានគឺយើងបញ្ចូលបតេសោអញ្ចឹងទៅក៏ប៉ុន្តែកន្លែងបន្តពីអតិនឹងមកមានបតេសៈឬក៏បតេនាងណាចំពោះបតេសៈឬក៏បតេនាងឬក៏បតេត្វយស្សៈឬក៏គេថាបាទេសៈនេះ
គឺជាបតដែលលោកបញ្ចូលពីលើបតតាំងដែលមានជាប់អតិសាបដែរនេះហើយបន្តពីប្រទេសសារឬក៏ប្រទេសអ្នកនឹងមកវាមានអតិមួយទៀតអតិនេះគឺជាអតិសម្រាប់រៀងបតតាំងគឺជាបតដែលលោកយកចេញពីគាថាដូចក្នុងទីនេះវាជាគាថានេះ ទាំងអស់ហ្នឹងគឺជាគាថាហើយលោកយកមួយបតមកតាំងឬក៏ពីរបីបតអញ្ចឹងទៅមកតាំងហើយមានអតិហ្នឹងរៀងនៅនឹងដែរអតិដែលបន្តពីប្រទេសសៈឬក៏ប្រទេសនាងនឹងហើយជាអតិដែលរៀងបតតាំងដូច្នេះនិយាយត្រឡប់មកវិញថាអតិសាបដែលប្រែបន្តពីអត្ថោនេះគឺជាអតិសាបដែលរៀងអត្ថកថាចំណែកអតិសាប ដែលនៅបន្តពីប្រទេសសារឬក៏ប្រទេសនាងដែលនៅចុងក្រោយគេនេះគឺជាអតិសាបដែលរៀងបាត់តាំងដូច្នេះតោងកំណត់ចំណាំបែបនឹងចុះឥឡូវយើងមើលទៅលើលក្ខខណ្ឌនឹងវិញថាតើមានលក្ខខណ្ឌឬក៏ចំណុចដូចម្ដេចខ្លះដែលនាំឲ្យប្រែអត្ថោនេះត្រឹមថាជាអាតណាអញ្ចឹងអត្ថោដែលប្រែថាត្រឹមតែជាអាតនេះគឺលោកបញ្យលថាអត្ថកថានេះ លោកលើកយកបាត់ក្នុងគាថាមកតាំងជួនកាលទៅមួយបាត់ជួនកាលទៅក៏ពីរបាត់ណាឬក៏ថាច្រើនបាត់ពំនោះទេតាំងជាបាត់តែម្ដងណាអានឹងមួយសិកដីកែចេញទៅនឹងមិនពឹកស្ដារទេហើយកែនឹងសំលមមនិងបាត់ឬក៏បាត់គាថានោះប៉ុណ្ណោះអញ្ចឹងមិនថាអត្ថកថានោះលោកយក បាត់ក្នុងគាថានោះមកបាត់ក្តោយពីរបាត់ក្តោយឬក៏ច្រើនបាត់ឬក៏ថាមួយបាត់អញ្ចឹងទៅតែដល់សេចក្តីកែចេញទៅនឹងអត់ពឹសស្ដារអីវែងឆ្ងាយអញ្ចឹងទេគឺជាសេចក្តីមួយដែលសំលមមើលទៅគឺសំរងទៅនឹងអត្ថន័យនៃបាត់ឬក៏ថាបាត់គាថាដែលលោកពំនាំយកមកតាំងនោះនឹងចំណុចទី2ឯចំណុចទី3នោះហេតុនេះទើបអត្ថោណា ដែលប្រើក្នុងអត្ថកថានោះគប3ប្រែថាអាតអញ្ចឹងប្រែត្រឹមថាអាតតែប៉ុណ្ណឹងហើយកាលនឹងប្រែបតតាំងបើបតតាំងមួយបតតោងប្រើប្រទេសសៈអញ្ចឹងសម្រាប់មួយបតយើងប្រើប្រទេសសៈណាបើសិនជាបតដែលលោកយកពីក្នុងគាថាមកតាំងនឹងត្រឹមតែមួយបតទេដូច្នេះនៅពេលដែលប្រើយើងប្រើប្រទេសសៈឧទាហរណ៍ដូចនេះអញ្ចឹង លោកលើកចេញពីគាថានេះហើយលើកយកចេញមកយកចេញត្រឹមតែមួយបាត់ទេមកតាំងអញ្ចឹងប្រទេសសាក់ដែលយើងត្រូវថែមលើបាត់នេះគឺយើងថែមតែប្រទេសសាក់ប៉ុណ្ណោះនេះដោយសារតែមួយបាត់បើបាត់តាំងពីបាត់តោងប្រើប្រទេសទ្វយាសៈណាមានន័យថាប្រជុំនៃបាត់ពីរនេះចំពោះពីរបាត់បើបាត់តាំងនឹងវាបីបាត់ឡើងទៅណា มันแม่นជាបាតគាថាទេអញ្ចឹងប្រើប្រទៀនញ៉ាំងអញ្ចឹងករណីប្រសិនបើបាត់តាំងនឹងច្រើនបាត់ពី3បាត់ឡើងទៅតែមិនមែនជាគាថាបាតទេឬក៏ថាមិនមែនជាបាតគាថាទេណាដូច្នេះលោកប្រើប្រទៀនញ៉ាំងត្រូវប្រើប្រទៀនញ៉ាំងហ្នឹងទៅបើពេញជាបាតគាថាមួយណាបើន័យថាលោកយកមួយបាតមកធ្វើបាត់តាំងតែម្ដងដូច្នេះតោងប្រើគាថាបាតទេសៈនេះសម្រាប់ពេញមួយបាត បើពីរបាទគាថាតោងប្រើគាថាបាទេតវយសៈហើយពីរគាថានេះមិនសូវសម្បូររីដោយច្រើនទៅគឺសម្បូរគាថាបាទេសៈនេះទាំងអស់នេះជាលក្ខខណ្ឌកំណត់ចំណាំទៅលើចំណុចប្រែដែលថាអត្ថោនឹងប្រែថាអាតនោះ គឺមានការកំណត់ចំណាំទៅលើចំណុចទាំងនេះដូច្នេះយើងមើលឧទាហរណ៍នេះឧទាហរណ៍តថៈអបមាទរតោតិអបមាទរតោអភិរតោអបមាទេនវេទេនាមេនតោតិអត្ថោអញ្ចឹងយកចេញពីវិធីប្រែបាលីហើយនឹងគម្ពីរធម្មបទភាគ2ទំព័រ189 អញ្ចឹងហេតុអីបានជាយើងដឹងថានេះចាប់ចូលក្នុងគោលប្រែពួកទី1ណាចម្លើយគឺថាបានជាយើងដឹងថាស្ថិតនៅក្នុងគោលប្រែពួកទី1ដោយសារយើងមើលត្រង់នេះត្រង់បាត់តាំងនេះមួយហើយនឹងត្រង់បាត់កែនេះមួយអញ្ចឹងលោកថាគោលប្រែពួកទី1នេះបែបសម្រាប់ប្រកបប្រែជាមួយនឹងអតិសាបដែលតាំងនៅក្នុង ទីបំផុតនៃបតកែនិងបតតាំងអញ្ចឹងអតិសាបនឹងវាតាំងនៅបានន័យថាវានៅឃុំក្រងទាំងបតកែហើយនិងបតតាំងអញ្ចឹងត្រង់ចំណុចនេះដែលយើងកំណត់ចំណាំ
មើលទៅដឹងថាវាជាគោលប្រែពួកទី 1 ចឹងឯតិសាបហ្នឹងគឺវានៅរៀងចឹងណាវាមានទាំងក្នុងទី បាត់តាំងដែលលោកយកពីគាថានឹងហើយដូច្នេះហើយបានជាអត្ថោកន្លែងនេះយើងចាត់ទុកជាការប្រែលំដាប់ទី1នៃគោលប្រែពួកទី1អញ្ចឹងនៅពេលដែលប្រែក៏បីសង្កេតមើលទម្រង់ទាំងនេះឬក៏ទម្រង់ដែលខ្ញុំកណាខ្ញុំបាទបានបំពេញបន្ថែមនេះហើយសូមបញ្ជាក់ផងដែរថារូបមន្តក៏ដូចជាវិធីសាស្ត្រនៃការ តាំងនៅកន្លែងនេះណានេះជាក្បួនតាំងអាប់គឺជាការប្រែសាច់ខាងក្រៅនៃអត្ថកថាណាគឺជាការប្រែសាច់ខាងក្រៅសត្វសាស្ត្រឯការប្រែសាច់ខាងក្នុងនៃសេចក្តីអត្ថកថាដែលលោកអធិប្បាយនោះគឺយើងប្រែទៅតាមប្រយោគកាត់ប្រយោគកម្មឬក៏ប្រយោគជាក់តាក់អីធម្មតាទេណាអ្វីដែលក្នុងទីនេះរូបមន្តដែលលោកចង់ក្រងមកនេះគឺគោលដៅចង់ ឲ្យ ឲ្យយើងចេះប្រែនៅសាច់ខាងក្រៅឬក៏អត្ថបទខាងក្រៅនៃអត្ថកថាដែលលោកមានការតាំងអាចនេះអញ្ចឹងក៏បីសង្កេតមើលថាតើនៅពេលដែលប្រែទៅវាចូលនៅក្នុងទម្រង់នឹងមែនក៏អត់ណាអញ្ចឹងអត្ថោនៅកន្លែងនេះយើងប្រែទៅណាថាអត្ថោរីអាតអបមាតិលវីតិណាមេនតោ ឥតិថាដូច្នេះអញ្ចឹងដោយសារមានតតហៈយើងថាតតហៈសិនទៅតតហៈបតិសុបណ្ដាបតទាំងឡាយនោះបតិសៈនៃបតអបមាតិរតោឥតិថាដូច្នេះអញ្ចឹងនេះគឺជាសាច់ខាងក្រៅណាអញ្ចឹងការប្រែអំបញ្ញមិញនេះគឺជាការប្រែក្បួនតាំងអាប់ណាឯចំណែកខាងក្នុងនេះគឺជា សាច់ឬក៏ជាសេចក្តីរបស់អត្ថកថាផ្ទាល់តែម្ដងអញ្ចឹងនៅពេលដែលប្រែទៅនេះអត្ថោមឯងពេលយើងប្រែអត្ថោមមកចេញពាក្យថាអត្ថហើយអិតិសាបដែលនៅជាប់នឹងអត្ថហ្នឹងគឺអិតិសាបដែលវាគ្របដណ្ដប់ទៅលើអត្ថកថាណាហើយបន្តមកទៀតបានយើងមានពាក្យថាតថៈបតេសុនេះដោយសារមានគឺយើងថាសិនទៅណាមុននឹងថាបតិសៈឬក៏បតិញ្ញាឬក៏គាថាបាទិសៈនោះ ចឹងយើងថាតថៈបតេសុបណ្ដាបតទាំងឡាយនោះហើយពេលដែលប្រែវាទៅសូមយើងថាបតិស័កហេតុអីបានថាបតិស័កដោយសារវាតែមួយបតណាកាលណាមួយបតបតតាំងតែមួយបតលោកឲ្យប្រើបតិស័កនេះបតិស័កនៃបតអបមាតិរតោអិតិថាដូច្នេះអញ្ចឹងអិតិដែលបន្ទាប់ពីបតិស័កឬក៏បតិញ្ញាហ្នឹងគឺជាអិតិស័កដែលគ្របដណ្ដប់ទៅលើបតតាំងនេះអញ្ចឹងយើងនឹងប្រែ ការតាំងអាត់នឹងម្ដងទៀតថាអត្ថោរីអាត់អបមាតិលៈវីតិណាមេនតោអិតិថាដូច្នេះតតហៈបតិសុបណ្ដាបតទាំងឡាយនោះបតិស័កនៃបតអបមាតិរតោអិតិថាដូច្នេះអញ្ចឹងយើងប្រែសេចក្តីអធិប្បាយអត្ថកថានឹងតើបតថាអបមាតិរតោនេះវាមានន័យថាយ៉ាងម៉េច ចឹងយើងប្រែតាមលំអានសេចក្តីនឹងទៅថារតោដែលត្រេកអរហើយរតោគឺថាអភិរតោអភិរតោត្រេកអរហើយយ៉ាងក្រៃលែងអបមាតេក្នុងសេចក្តីមិនប្រមាទអបមាតេរតោអភិរតោគឺថាអបមាតេអ្នកវីតេណាមេនតោវីតេណាមេនតោ ញ៉ាងកាលឲ្យប្រព្រឹត្តកន្លងទៅអបមាទេអ្នកដោយសេចក្តីមិនប្រមាទអញ្ចឹងទាំងនេះគឺជាសេចក្តីខាងក្នុងរបស់អត្ថកថាដែលលោកកែមកលើអីមកលើបទអបមាទេរតោនេះតទៅនេះមានសំណួរមួយទៀតណាថាចុះប្រសិនបើកន្លែងបទតាំងនឹង វិញ្ញាណអិតិសាបទៅតែដល់កន្លែងទូអត្ថកថានឹងដែលលោកកែមកនឹងជួនកាលវាអត់មានអិតិសាបទេហើយអត្ថោនឹងក៏អត់ដែរក៏ប៉ុន្តែនៅពេលដែលប្រែទៅវាបែរជាមានដូច្នេះគួរនឹងចាត់ទុកទៅក្នុងគោលប្រែពួកទី 1 ណាព្រោះគោលប្រែពួកទី 1 នេះលោកឲ្យកំណត់ចំណាំជារួមថាម៉េចជាបែបសម្រាប់ប្រកបប្រែជាមួយនឹងអិតិសាបហើយ
ដែលតាំងនៅក្នុងទីបំផុតនៃបតកែនិងបតតាំងចុះប្រសិនបើវាមានតែខាងបតតាំងអោយអាបតកែនេះវាអត់អត់ទាំងអត្ថោទៅទៀតតែដល់ពេលដែលប្រែទៅបែរជាថែមកដូច្នេះគួរនឹងកំណត់ចូលនៅក្នុងគោលប្រែពួកទីប្រមាណវិញអញ្ចឹងចម្លើយគឺថាមិនមានកដោយអតិតិសាបទាំងអត្ថោនឹង អត់មាននៅខាងចុងបតកែនិងកដោយឲ្យតែនៅពេលប្រែមកយើងថែមវាចូលដូច្នេះអត្ថកថានឹងក៏ចាត់ទុកចូលក្នុងគោលប្រែពួកទី1ដែរនិយាយជារួមទៅគឺវាចាត់ចូលនៅក្នុងគោលប្រែពួកទី1នឹងដែរណាឥឡូវខ្ញុំកណាក់ខ្ញុំបាននាំទៅមើលឧទាហរណ៍ថាករណីដែលអត់មានអតិសាបឬក៏អត្ថោនៅខាងចុងបតកែ អញ្ចឹងយើងមើលណាសូមបញ្ជាក់តទៅទៀតផងដែរថាបញ្ហាដែលយើងលើកឡើងនេះគឺសម្រាប់តែសិក្តីដែលនៅកណ្ដាលអត្ថកថាទេពីព្រោះធម្មតាអត្ថកថាដែលលោកកែទៅលើគាថាមួយអញ្ចឹងឲ្យដូចគាថាមួយអញ្ចឹងលោកលើកបតយកមកកែហ្នឹងវាមានច្រើនបតអញ្ចឹងទៅណាហើយបតខាងដើមហ្នឹងដោយច្រើនហ្នឹងគឺលោករៀងមានអតិសាបទាំងខាងចុងបតតាំង នឹងខាងចុងបតកែព្រមទាំងមានអត្ថោផងដែរណានេះចម្ពោះខាងដើមនៃអត្ថកថាតែបន្តបន្តពីនឹងមកទៀតគឺភាកច្រើននឹងលោកអត់បានដាក់ទេឧទាហរណ៍នេះថាបាបាចិត្តតាមតេនេះគឺបាបាចិត្តតាំងនេះលោកលើកយកពីគាថានឹងដែរណាអញ្ចឹងនេះបាបាចិត្តតាមតេដូច្នេះកន្លែងហ្នឹងអតិសាមនឹងវាមានតែខាងចុងបតតាំង ដោយឡែកយើងមើលតមកទៀតមកកន្លែងនេះវីរយេនេះនេះវីរយេនេះអត់មានអតិសាសហើយក៏មិនមានអត្ថោដែរក៏ប៉ុន្តែនៅពេលដែលប្រែគឺយើងថែមវាមកក្នុងទីនេះយើងប្រែតាមដំណើរនឹងទៅថាអត្ថោរីអត់ហេតុអីបានអត់ដោយសារគឺកែទៅគឺវាមានទម្រង់ខ្លីល្មមសមរម្យនឹងបាបាចិត្តតាំងនេះកាយតុចរិតាតិតោឡៈ និវេរយេអិតិថាដូច្នេះហើយដោយសារនេះពីបតយើងថាមកបតិតវៈយសៈនៃប្រជុំបតពីបាបាចិត្តតាំងអិតិថាដូច្នេះអញ្ចឹងនេះកលែងថាអិតិហើយនឹងអត្ថោដែលយើងថែមចូលមកវិញវាអត់មានទេដោយច្រើនទៅនៅគឺនៅកណ្ដាលអត្ថកថានឹងគឺភាកច្រើននឹង លោកអត់បានដាក់អតិសាបនឹងអត្ថោនឹងបញ្ចូលមកទៀតទេក៏ប៉ុន្តែយើងនៅតែអាចកំណត់ចំណាំបានថានោះក៏ចាត់ចូលនៅក្នុងគោលប្រែពួកទី1នឹងដែរណាទោះបីជាលោកមិនបានដាក់មកក៏ពិតមែនសំខាន់នៅពេលដែលប្រែទៅគឺយើងបានថែមវាចូលមកនឹងចំណុចមួយណាឯចំណុចមួយទៀតនោះគឺ សេចក្តីដែលកែចេញទៅនេះគឺវាសំរងជាមួយនឹងបតឬក៏បាតគាថាដូច្នេះបញ្ជាក់ឡើងវិញថាទោះបីជាអត់មានអតិសាបឬក៏អត្ថោនៅកន្លែងខាងចុងនៃអត្ថកថាក៏ដោយនៅពេលដែលប្រែទៅយើងថែមវាបញ្ចូលមកក៏ចាត់ចូលការប្រែអាតនោះការប្រែតាំងអាតនោះចូលនៅក្នុងគោលប្រែពួកទី1ដែរ ហើយរបៀបដែលលោកតាំងទៅមានពេញលិញរបៀបនេះគឺដោយច្រើននៅខាងដើមអត្ថកថាហើយនឹងនៅខាងចុងអត្ថកថាប៉ុន្តែសម្រាប់នៅកណ្ដាលអត្ថកថានឹងគឺដោយច្រើនមិនសូវជាមានទេតាមការសង្កេតនឹងកម្រមានមែនទែនហើយបើមានវាមានតែបទអធិប្បាយឯនោះវិញអញ្ចឹងនេះចំពោះចម្លើយទៅលើសំណួរនឹងអញ្ចឹងយើងមើលឧទាហរណ៍តទៅទៀតណា គឺត្រង់ចំណុចដដែលនឹងណាយកចេញពីធម្មបទភាគ5ទំព័រ6ណាយើងមើលត្រង់ចំណុចនេះចាប់ពីតថានេះរហូតមកដល់អត្ថោអញ្ចឹងវាការតាំងអត្ថនេះគឺដោយសារខាងដើមទៅលោកដាក់ពេញទៅហើយបន្តមកទៀតនឹងគឺមិនសូវជាមានទេណាអញ្ចឹងយើងប្រែថាអត្ថោរិអត្តតុរិតតុរិតាំង សីកហៈសីកហាងករយៈអតិថាដូច្នេះហើយដោយសារមានតថៈយើងថាតថៈមុនសិនទៅថាតថៈបតេសុបណ្ដាបតទាំងឡាយនោះអញ្ចឹងថែមបតេសៈមកដោយសារតែមួយបតណាបតេសៈនៃបតអភិដ្ឋអរេថៈអតិថាដូច្នេះ
chúng dùng prai sạch này ở thạc thà nâng thà cà rai dẹ có bầy thứ tậu rị tạ tậu rị tăng ao yêu ròn lớn ao yêu ròn lớn tậu rị tạ tậu rị tăng cứ thà xây cái hẹn xây cái hẹn xây cái hẹn ao yêu pro nhà lớn hà đấy chứ đấy ạ thao không tính này để dùng prai thà trăm tay chỉ ạt lúc đời xa xích đây đại lô cài chanh một nè cứ việc miên tùm hôm miết nước xăm là môn nước bót đáy lúc dụng một tàng đi chứ màn bài ạ thảo nó trang thái chỉ ạ tử ế tệ xa bà tòa bị ạ thảo nó cứ ế tệ đáy là răng từ lỡ bót ạ thạ cả thà hỏi đời xa miên tạ thạ dân thá tạ thạ bà tê sậu sần bà tòa mốc ban dân thám bà tê xạ ban dân thám bà tê xạ đòi hai thá អភិដ្ឋរិដ្ឋនេះត្រង់តែមួយបតទេហើយអតិសាបដែលនៅបតពីបតិសានេះគឺជាអតិសាបដែលលោករៀងមកលើបតតាំងនេះនេះចំពោះមួយបតឥឡូវយើងទៅមើលឧទាហរណ៍មួយទៀតដែលយកចេញពីធម្មបទភិក្ខុ 1 ទំពោះ2ទៅនេះដល់នាមតេតិអញ្ចឹងយើងគូសប៉ុណ្្នឹងអ្វីដែលយើងមើលគឺមើលពីបញ្ញាងនិងមោកដល់ត្រង់បតនាមតេតិណាបញ្ញាងមេតិនេះគឺបញ្ញាងហើយនិងមេបូនៃតេអញ្ចឹងជាបតដែលលោកយកចេញពីណាបតដែលលោកយកចេញពីបាទនៃគាថានេះណាអញ្ចឹងវាមានពីរបតនៅក្នុងហ្នឹងអញ្ចឹងតើលោកកែបតហ្នឹងជារបៀបម៉េចយើងនឹងមើលតទៅទៀតថា ហេតុអីបានជាយើងកំណត់នៅអត្ថកថាកន្លែងហ្នឹងណាយើងកំណត់នៅអត្ថកថាកន្លែងហ្នឹងថាជាកូលប្រែពួកទី1ហើយត្រង់ចំណុច1ណាហើយម្យ៉ាងវិញទៀតហ្នឹងគឺអតិសាបមានតែខាងចុងនៃបតតាំងទេបញ្ញាមេហើយនឹងអតិនេះគឺជាបតតាំងឯចំណែក ខាងចុងនៃបតកែឬក៏បតអត្ថកថានឹងអត់មានអតិសាបអត់មានអត្ថោទេដូច្នេះហេតុអីបានជាយើងចាប់ចូលនៅក្នុងចំណុចគោលប្រែពួកទី1ក្នុងចំណុចមួយនឹងអញ្ចឹងហេតុផលដូចបានលើកឡើងរួចមកហើយថាធម្មតាតកាលណានៅកណ្ដាលនៃអត្ថកថាលោកពុំសូវជារៀងទុកអតិសាបហើយនឹងអត្ថោមកទៀតទេណាបើមានដោយច្រើនគឺមានខាងដើម អត្ថកថានឹងចង់បញ្ចប់នៃអត្ថកថាវិញអញ្ចឹងយើងចាប់ផ្ដើមប្រែទៅយើងតាំងអាចមកថាអត្ថោរិអត្តិតិហៈលៈនន្តតិតិថាដូច្នេះអញ្ចឹងដោយសារបទដែលលោកយកមកតាំងនឹងវាពីរបទកាលណាពីរបទលោកឲ្យថាយ៉ាងម៉េចណាកាលណាពីរបទលោកថាបទតាំងនឹងវាពីរបទអញ្ចឹងយើងប្រើបតិយត្តវិយសៈណាអញ្ចឹង ថាបតិយត្តវិយសៈនៃប្រជុំបតពីបញ្ញាមេអតិថាដូច្នេះអញ្ចឹងនេះគឺជាការប្រែរបៀបតាំងអាចឥឡូវយើងប្រែខាងក្នុងនៃអត្ថកថានឹងសេចក្តីខាងក្នុងថាបណៈកអឯងអញ្ចឹងយើងថែមប្រធានចូលមកឲ្យវាប្រុសបន្តិចថាបុគ្គលរីបុគ្គលនន្តតន្តោកាលត្រេកអឥទ្ធលោកេក្នុងលោកនេះ นันเตติชมุทาโรเมนตรีอออุปาติยะปรุโจลទៅอาศัยกัมมะนันตะเนียงនៅសេចក្តីត្រេកអរក្នុងអំពើកម្មសោមនស្សមតកេនៈឯវៈដោយហេតុត្រឹមតែសោមនស្សបញ្ញាមេកតាំងអតិថារីអំពើល្អគឺអញបានធ្វើហើយដូច្នេះ អញ្ចឹងសេចក្តីនៃអត្ថកថាចាពីអធិយដល់នន្តតេនេះដែលលោកកែមកនឹងគឺវាមានទំហំសមសួនល្មមនឹងបតថាបញ្ញាមេនេះហើយដូច្នេះហើយបានជាយើងចាត់ចូលនៅក្នុងគោលប្រែពួកទី1ត្រង់ចំណុចមួយណាដំណើរដែលលោកកែអាចកែសេចក្តីនឹងគឺវាសមរម្យជាមួយនឹងបតដែលលោកនាំយកមកតាំងនេះណា នេះចំពោះការកែទៅលើបតតាំងដែលមាន 2 បតឥឡូវយើងទៅមើលការកែទៅលើបតតាំងដែល
chia kia tha vinh mà đó chẳng nên dọc chân bì thò một bọt phía tạm bấy tùm bó xàm xà bí nữa chẳng dừng mơ cha bì ê tăng bệ ní rồi hốt một đó ạ thao ní vì chẳng này cái lời nhờ ê tăng bệ chạy tòa nè vẹ chuẩn tệ thầy rìa tệ ní bọt tàng ông bà nú cứ lâu dọc chân bì bát này kia tha đi nè, này nó trăng chấm nói này. Hai nó bây để lâu vô bát này một tàng, ạt thả cả thả để lâu cả thưa thả thì bài nó cứ về miền phía xong lủng mồm, chấm muối nó bát tàng nó cứ cha pi pan đi ta rồi hốt đó là cái chan tệ này cứ chia ạt thả cả thả, cái lại nhờ ấy tam pi đó là thầy riêng này cứ chia bát tàng, không tin này lâu vô mùi bát này kia tha tay một đó vô một tàng hãy đo lô cái chân mốt cứ viên miên phép xong là mồm hãy dừng khơi tha nước nông tình đi hãy đấy ban chia viên miên trôm khí đôi ở câu để lô tròn tròn để tròn chùm nội đi ai chùm này cả lãnh khá năng mấy câu mình miên ở bình chân tử đôi ở cả lãnh bóng nhang mê tệ nụ sẽ cái đấy đôi hai tha chia chùm nội tròn tròn này ca cái từ lưu bọt tăng bên này thảo bọt tăng để lưu ở trong cái trong dược một tăng hơi thư cả thả thật bài nó cứ vía đó trong chùm nói trong cao mình men ở bọt tế cầu bên tay cứ lưu bùm nó vô cái một trăm bình nâng trong bàn là trăm bọt bình nâng tiết ai chùm này giải sức đây nó sao rồi có thả bọt đây nó sao cái bình nâng mình bàn vô một tí được chứ này việc đó là tí bằng phót này ạ thả cả thả cả nó đó tí bằng phót này ạ thả cả thả cứ đôi trào nâng đôi kháng đá hôm nay ạ thả cả thả anh chẳng đây ná chẳng dân tay cả tăng ạt nâng sân tử thả ạt tháo rì ạt ban đi ta lạ kê chàn tế thì tế tha được chứ này hỏi đời xa lúc dô mốt chịu bạc chẳng dương tha dương mách á cứ câu đời lúc áo chùm nắm ca nà bà dô mốt bình chịu bạc kia tha mùi chẳng lúc ôi bà kia tha ba tiệt xã chẳng dương thai mốt tha kia tha ba tiệt xã nây bạc chìa kia tha ê tăng bê chết và nè vẹ chuẩn tế thầy rìa ý tế tha được chứ này chẳng dương prae sẽ đầy ra bà thạc thà nâng thà bàn đi ta ri bình đất tiền lái chân tích tà và cát bà đại cháu bọn thẻ nèng nơi chùm nón ấy tàng nụ ạ nẹ bê kè hệ nào nị rìa lại gia hột thà chiên nẹ miên ca sầm lăng rốt mình miến miên à lái mình miến bà hà dẹ lẹ bọn hói sạp bẹ tục hàng nếu sẽ đầy tục cực giáng ả ra hát tạ mẹ kì nè đói bệ ả ra hát tạ mẹ vẹ chôn tị tay rùi tử vẹ chôn tị tay tử vẹ chôn tị cư thá kê chàn tị tay bập bập tử chân ả thao đầy dương prai ní hơi miên ị tị sạp nơi kiên ní bà tò bà dương prai thao mốt hơi miên ý tệ sạp nó chuộp cho mùi nâng ạ thao nâng bằng này thà bằng tòa bì prai ạ thao hói miên ý tệ sạp nó chuộp bà tòa bì nâng ý tệ sạp nâng cứ chia ý tệ sạp đáy cực cồn rồi có thà răng một lỡ bót cài hơi bằng tòa một tiền ý tệ sạp ý này đáy prai bằng tòa bì bà tiền sạc rồi có kia thà bà tiền sạc ý tệ sạp cần lấy nâng cứ cổ bởi gọi thà răng đánh đọc một lỡ bót tàng xâm rạp ạch thạ cả thà nư khăn ông tì ní bàn chìa bài tứ thật nư khăn ông câu bài bụa tì mũi nâng chùm nội mũi bì bố miên lẹ khăn bay chùm nội đôi đợi bàn lược lạng một mì ná chẳng khăn ông gần ác nhóm bát nâng này nòm lạng với nư chùm nội câu bài bụa tì mũi ní ní chìa chùm nội xâm khăn đài l nè sạc xa trở tại chạm và bảo vệ chìa câu rùm nấy câu bài bộ tì mùi này bà này thà câu bài bộ tì mùi vì mình bảo mùi chùm nội chẳng vì chìa câu rùm nè cái này nè chùm này ai sẽ cái đây sẵn khai bà lỡ câu bài tiền bảo mùi này cứ mình áp sẽ cái đây ạ thà thật bái hay nâng bọt trong chùm nội nâng cứ
ចាំម្ចាស់នេះខ្ញុំកណាខ្ញុំបាទសូមនមស្ការលាសូមជម្រាបលានិងអរគុណច្រើន